ដែលអាចនឹងបានអនុវត្តបានឲ្យអនុវត្តជាបណ្ដាបណ្ដានៅបបញ្ញត្តិគ្រប់គ្រងបច្ចេកទេសសុវត្ថិភាពស្ថានីយ៍ប្រេងឧស្ម័នដែលពុំធ្លាប់មានពីមុនមក